ងនេះគឺជាទស្សនវិជ្ជានៅក្នុងវត្តសាមគ្គីរាំងសីឃើញថាប្រជាពលរដ្ឋនៅមានភាពស្ងប់ស្ងាត់អឡាយទេចាហើយចំពោះនៅទីនេះវិញយើងសង្កេតឃើញថាមានបងប្អូនប្រជាពលរដ្ឋនិងសកម្មជនរបស់គណៈបកសង្គ្រោះជាតិអ្នកកាសែតជាតិនិងអន្តរជាតិកំពុងចូលរួមការឃ្លាំមើលពីបញ្ហានៅវត្តសាមគ្គីរាំងសីចាចំណែកឯនៅខាងក្រៅវត្តវិញយើងមានសង្កេតឃើញថាមានកម្លាំងសន្តិសុខរបស់សាលាខណ្ឌក៏ដូចជាកងកម្លាំងប្រដាប់អាវុធកំពុងតែនៅយាមកាមមុខវត្តសាមគ្គីរាំងសីតែម្ដងចាហើយព័ត៌មានយ៉ាងណាទៀតនោះនាងខ្ញុំងឹមគិតថានឹងរាយការណ៍ជូនជាបន្តចាសូមអរគុណ